ភាពរបស់ក្រុមប្រជុំខាងផ្ទៃដែលមានឯកសណ្ឋានពណ៌លឿងសូមស្វាគមន៍កីឡាករលេខ12សេងសុកវាសនាជាក់ជូនដែរថាការប្រកួតបាល់ផ្ទះបាទគឺមាន5សិតស្វាគមន៍កីឡាករលេខ7មានន័យថាបើសិនជាក្រុម1ប្រតិកម្មខាងដែលអាចឈ្នះ3សិតបានមុនជាប់គ្នានោះគឺឈ្នះលេខ6ប៉ុន្តែបើឈ្នះបានម្ខាង2សិតដូចគ្នាអញ្ចឹងគឺដល់សិតទី5ប៉ុន្តែសិតទី5នោះពន្ទុតែសិតនោះគឺតែ15ទេហើយចំណាយសិតទី1ដល់ទី4នោះគឺ25កលេខ5មានវាសនាមានលក្ខខណ្ឌនៅក្នុងការប្រកួតកីឡាបាល់ផ្ទះហើយបើពន្ទុគៀកគ្នាមានន័យថាឧទាហរណ៍ថា24ស្មើអញ្ចឹងគឺ26បានសិតអញ្ចឹងគឺដាច់ពីពន្ទុបានឈ្នះបាទសិតទី5លេខ15ពន្ទុទេបាទគឺរកឃើញជឿអាចបើតែចាំមើលតើមានក្រុមណាអាចឈ្នះ3សិតផ្ទួនផ្ទួនគ្នាទេឬក៏រងចាំរហូតដល់សិតទី5បាទសម្រាប់កងពលភពអន្តរាគមលេខ3សាមញ្ញសាមញ្ញក៏មិនមិនជាបញ្ហាដែរបាទបច្ចេកទេសយកពាក្យថាសុបាយនោះបាទពីសិតនេះគឺអ៊ំអ៊ំតាមភូមិគាត់និយាយថាវាយបាល់ផ្ទះ5សិតចឹងទៅអញ្ចឹងបាទពាក្យបរាំងបាទពាក្យបរាំងបាទពាក្យបរាំងលេខ6ចៃប៉ុន្តែពាក្យនេះគឺតំណងស្ដាប់ទៅតំណងបាទបាទពាក្យសិតសិតនេះស្ដាប់ទៅដូចមានទឹះត្រជាក់បន្តិចដោយសារវាងន់យើងមិនសូវប្រើតែມັນធ្វើអីទេបាទសិតហើយនឹងសិតគឺដូចគ្នាទៅសម្រាប់ក្នុងប្រភេទកីឡាបាទប៉ុន្តែក្នុង snooker គេហៅ frame បាទ frame ហើយក៏ពងតែប្រកាសសមត្ថភាពបាទលេខ17ដល់កីឡាករលេខ6លឹមសំអាតបាទអ្នកអធិបតីសម្ដេចកលាហំសរខេងលេខ6កីឡាករលេខ11បាទសំអាតសំមីតកីឡាករលេខ10សៀកុសលនិងកីឡាករលេខ1លីប្រូអិនដានិតបាទសូមប្រគល់តួនាទីជូនគណៈកម្មការបច្ចេកទេសនិងសូមគោរពអញ្ជើញសម្តេចឯកឧត្តមលោកកន្ទាលោករស្រីនាងកញ្ញាទស្សនាដូចតទៅបាទនេះគឺជាការប្រកួតផ្ដាច់ព្រាត់ដណ្ដើមពានរង្វាន់សម្តេចស្រឡាហោមបាទជំរាបជូនថាបាទការប្រកាសសមាសភាពក៏បានបញ្ចប់ផងដែរនៅពេលនេះគឺនឹងចាប់ផ្ដើមបន្តិចទៀតនេះបច្ចៈជនមកថែមថាអាវខៀវខោខ្មៅគឺមកពីកងពលធំអន្តរាគមលេខ3ខេត្តព្រះវិហារអាយសន្តានអាវខៀវបាទអាវលឿងខោខ្មៅគឺក្លឹបបាល់ផ្ទះក្រសួងមហាផ្ទៃបង្កើតនៅតំបន់សក្ការៈមកពីរាជធានីភ្នំពេញដងគឺយកឈ្នះវិសាខាហើយឲ្យវិសាខាឈរលំដាប់លេខ3បាទអរគុណណាស់ឥឡូវនេះបាទគឺចេញសេវាពីក្រុមកងពលធំអន្តរាគមលេខ3បាទកីឡាករពាក់លេខ12បាទជាអ្នកវាសេវាបាទឥឡូវនេះគឺចាប់ផ្ដើមឯកសន្តានហើយពុទ្ធសុភាជាអ្នកវាសេវាបាទឯកសន្តានតំបងនេះសេវាចេញពីខាងកងពលធំអន្តរាគមលេខ3បាទណាលើកដាច់បោះអូគុកមួយចូលបាត់ហើយបាទប្រះចេញក្រៅប្រះចេញក្រៅទៅវិញបានមកពងបាទខាងក្រុមក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃលោកខាងគាំទ្រអ្នកទស្សនាថ្មីពេញតែម្ដងបាននៅរៀបចំនៅក្រុងព្រៃវែងបាទសេវាបាទចាប់ដើមចេញបន្តទៀតកន្លែងនេះគប់មកវិញបាទលឹកតែម្ដងបាទអស់ចាមែនតើតាមបានស្មើរបស់កងពលធំអន្តរាគមលេខ3មកពីខេត្តព្រះវិហារ1ទល់នឹង1បាទបាល់ទះជក់អញ្ចឹងបាទបើដាក់មានក្របរហូតបើដាក់បាល់តាត់ងាយទេបាទមកតង់មកគ្មានមកក្របចាប់តង់ទៅពីក៏គ្មានមកក្របទៅទៀតចឹងកាលសូនស្មើអ្នកមើលនៅធុញទៅហ្មងដាក់បាល់ផ្ទះខុសគ្នាណាមកក្របមានក្របរហូតដល់25ម៉ោងមកក្របទៅទៀតហើយទៅចេញទៅក្រៅបាននៅខាងក្រុមបាទពលកងពលលេខ3បាទយើងនិយាយកាត់ថាកងពលធំអន្តរាគមលេខ3បាទមកពីព្រះវិហារឯកសន្តានអៅខៀវខោខ្មៅបាទប្រះ3នាក់បាទគប់ទលាចូលតែម្ដងលេខ9បាទកណាកសោភាបាទស្មាត់នឹងគាត់ខ្ពស់ណាឥឡូវជូតតិចសិនបើថាមានស្រក់ញើសកុំឲ្យមានភាពរអិលបាទបាទប៉ះពាល់ដល់កីឡាករបាទគាត់កើត92អាយុ26ឆ្នាំបាទសុភាមិញមិញស្មាត់មកគប់ចូលបានគ្រប់2មិញបាទឥឡូវបន្ទុក2ស្មើលេខ5មានវាសនា
បាទសេវាចេញជាបន្តអីចឹងចង់តាក់តិចបន្តអីវាគប់មួយចូលទៅហើយបីទុននឹងពីរឥឡូវសេវាបន្តទៀតបាទពីកងពលធម្មអន្តរកម្មលេខ8លីវើទុកបានហើយអ្នកចាំលើកចុងក្រោយនេះអត់ទេបាទបတ်ជាប់ហើយតាមគ្នាគៀកគៀកមែនតើបាទគឺបាទបន្ទុកឥឡូវនេះ3ស្មើឯងប្រកបចេះទៅចូលទៅតំបន់កមួរគេឲ្យចូលហ្នឹងបាទបាទឲ្យហ្នឹងហ្នឹងហើយចូលហាត់ហាត់ហើយបាទបាទបាទកាច់មែនទេមកកន្លែងនេះលើកមួយបន្លំមួយគប់យកប្រាស់កន្លែងនេះជាប់លើកបានខាងមហាផ្ទៃមកបន្ទុកទៀតហើយ4ទល់នឹង3បបមកមែនតើបាទរដូវ3ឥឡូវនេះលទ្ធផលមើលពីចង្ការបាទលើកចម្រើនមករាប់រងជាបន្តទៀតទល់នឹង4ណោះ3ទល់នឹង4រលីបាទបាទចម្រើនសំណាងសុវត្ថិបាទលេខ6ជារាជសេនាអីយ៉ាឲ្យបន្ទុកទៅគេវិញទៅហើយបាទ4ស្មើបាទបានតែខាងគេបាទ4ស្មើអីយ៉ាកន្លែងនេះវៃសវានេះទៅចេញឲ្យបន្ទុកគេវិញទៅហើយ5ទល់នឹង4បាទស្វិតស្វាញមែនតើបាទអត់តាន់កលិតឆ្លៀតឆ្ងាយទេលោក5ហើយបាទខ្ញុំធីរិតបាទសេវាចាញ់ពីខាងបាទមហាផ្ទៃបាទហើយខ្ញុំហាត់អាលឿងខោខ្មៅអមែនតើលើកឆោតលើកគប់យកតែម្ដងអូហូយលោកអត់ប្រឆោតទេលើកនេះគប់យកតែម្ដងអ្នកប្រាស់មិញស្មានថាប្រឆោតប្រឆោតដល់ប្រតិកទៅទៀតតែគាត់អត់ទេដាក់លឹបលិចបានកំពុង5ស្មើបាទបងប្អូនយើងខ្លះថាចូលចិត្តណាបាល់ទះបាទតែលេងតាមភូមិទេបាទគាត់ចូលចិត្តគ្រប់គ្នាបាទខ្ញុំបានក៏ចូលចិត្តតែអត់ទៅចេះលេងទេដឹងតែលេងតែអត់ទៅចេះច្បាប់4ច្រើនលេងកីឡាករយើងដែរបើប្រកែលេងតែលើកមួយឱកាសមួយវិញណាអត់ណែចេញក្រៅបាទបន្ទុកបានខាងក្រុមមហាផ្ទៃបាទប្រាស់ជាប់មិញមិញសេចក្ដីសុវិស្នាជាអ្នកចេញសេវាបាទសេវាចេញពីខាងមហាផ្ទៃវិញម្ដងបាទសេវា slow ទេលើកមួយកន្លែងនេះបាទស្ដារស្ដារកាន់គប់បណ្ដាចេញក្រៅផុតហើយបាក់ខ្លាំងពេកមិញមិញនេះបាក់កញ្ជួរខ្លាំងពេកបាក់លេខ6មិញមិញនេះបាក់ក្លាកោវាសនាបាក់6ស្មើបន្ទុក6ស្មើបាក់ចេញសេវាពីកងពលធំសេវាការបាក់ទៀតឆ្ងាយមែនទេអោកាសលេខតែម្ដងបាទ7ទល់នឹង6បាទល្អមែនតើបាទសេវាទៅមិញមិញបាទផ្លាស់ទៅវិញលេខ9គប់លឹបបាទតិចតែម្ដងបាទសុភាល្អមែនតើបាទសុភា26ឆ្នាំបាទសុភាចូលទេកន្លែងនេះអត់ទេបាទចេញក្រៅទៅហើយ7ស្មើចាយសេវាមកបាល់ទៅហើយស៊ីសអត់ទេដល់អត់ដែរសំខាន់យើងរកបានច្រើនបាទឥឡូវស្មើគ្នាតែម្ដងនៅក្នុងសិតទី1នេះ7ស្មើចឹងបាទដល់11គឺសម្រាប់មនទីទូបានល្អមែនតើលើកមួយគួរខ្លាំងណាស់អូយបាទស្មើមែនតើគប់បាត់គាត់ស្មើពីបលេទេលេខ11មិញមិញបាទស្មាត់ដែរបាទកលាករសមិទ្ធបាទសំសមិទ្ធបាទ25ឆ្នាំបាទសមិទ្ធបាទសម្រាប់បច្ចេកទេសបាទគឺ
បាទគឺខុសតាមអោត1នាទីបាទមកក្រុមមានឱកាសសុំធិនខុសតាមខុសម្ដងរៀងខ្លួនហើយមុននឹងដល់មកក្រុមទី11សម្រាប់តែម្ដងបាទបងគណៈកម្មការដាក់បន្ទុកបាទបន្ទុកគឺបណ្ដោះអាសន្នមហាផ្ទៃនៅមុខ1បាទមកប្រវងបាទ8ទល់នឹង7បាទមានការចូលរួមពីសម្ដេចក្រឡាហោមសខេងបាទគណៈអធិបតីថ្ងៃនេះអធិបតីបិទរបស់យើងតែស្ដារភាពឡើងវិញកន្លែងតែឱកាសគប់ល្អមែនតើគប់ក្នុងបាទបរះតែម្ដងបាទទម្លាយបរះបានបាទលេខ7បាទក៏សវ័យចិត្តមែនតើបាទកន្លះកកឹមសៀនខ្លាំងនេះក៏ល្អដូចគ្នាដែរបាទពីកន្លះកកុសលបាទស្មាត់របស់យើងហើយនេះអមែនតើមកលេខ7មកសាំងទៅគុំសៀនបាទសេវាចេញបាញ់បាញ់មកផ្លឹកយកអត់តន់ទេដល់បាន9ទន7ហើយបញ្ជាក់ជូនបងប្អូនដែរដែលទស្សនានៅគេថាពិសេសគឺបងប្អូនតាមដានសង្គម Facebook គឺការប្រកួតនេះគឺខ្សែកចេញពីក្រុងព្រៃវែងបាទបាទខេត្តព្រៃវែងបាទឥឡូវ9ទល់នឹង7ឥឡូវបានមកបន្ទុកមកវិញហើយបាទខាងកងពលធំបន្ទាប់ពីក្រសួងមហាផ្ទៃបាទវាយសេវាចេញក្រៅហើយត្រៀមចេញសេវាជាបន្តទៀតបាទអ្នកវាយសេវានេះមានបានមែនទេលីប្រូទុកបានលើកមួយគប់ក្លាយនេះចូល10ទល់នឹង8បញ្ជាក់ជូនតែថាលក្ខន្តិកៈនៅក្នុងការវាយបាល់ទះនេះគឺកលាកោបាទតុបបានតែ3ដងទេបាទនៅក្នុងការប៉ះប៉ល់បាទមានន័យថាតុបសេវាបានម្ដងបាទលើកហើយបាទអ្នកលើកបន្តហើយនឹងទី3បាទគឺបើមិនគប់គឺជះចោលបើមិនជាព្យាយាមលេងបន្តទៀតគឺអាញាក្តារពីនៃឲ្យបន្ទុកទៅខាងគូប្រកួតឯងបាទអញ្ចឹងគឺបានមកប៉ះប៉ល់តែ3ដងទេគប់ខ្លះនេះប៉ុន្តែយ៉ាងមិនចាញ់អត់បាទលឿនពេកបាទបើថាក្របបាល់គប់មកលឿនលឿនមែនទេបាទបន្ទុកបានទៅខាងមហាផ្ទៃលើ11ទៅនឹង8បាទសេវាចេញជាបន្តពីខួនវាសនាវាសនាលើកមកកន្លែងនេះគប់មួយលួចចង់លួចប៉ុន្តែលួចគេតន់បាទលួចចំពេលគេតន់ឥឡូវឆ្ងាយហើយបាទ12ទៅនឹង8យ៉ាងល្អមែនតើបាច់មែននេះការព្យាយាមលួចប៉ុន្តែលួចគេតន់ហើយដៃអត់ប៉ះប្លេតែឥឡូវសុំពេលសម្រាប់1នាទីតិចនេះខថាមអោបបាទយើងពាក់ព័ន្ធទៅនឹងការប្រកួតបាល់ទាត់បាទអាយុក្រោម23ឆ្នាំបាទដែលប្រទេសចិនធ្វើជាម្ចាស់ផ្ទះនោះបាទថ្ងៃនេះគឺនឹងចាប់ផ្ដើមបាទបើកការប្រកួតបន្តហើយបាទនៅក្នុងវគ្គ16ក្រុមចុងក្រោយថ្ងៃនេះបាទវេលាម៉ោង3បាទម៉ោងនៅកម្ពុជាហើយម៉ោងនៅប្រទេសចិនគឺម៉ោង4ម្ចាស់ផ្ទះចិនបាទប៉ះជាមួយនឹងអូម៉ង់ប៉ុន្តែយើងធ្វើអត់បានធ្វើការផ្សាយបន្តផ្ទាល់ទេបាទគឺរងចាំការផ្សាយបន្តផ្ទាល់គូទី2បាទគឺកាតាប៉ះជាមួយនឹងអ៊ូបេគីស្ថានបាទនៅក្នុងគូ A អញ្ចឹងចាប់ពីថ្ងៃនេះដល់ថ្ងៃទី27បាទគឺមានព្រឹត្តិការណ៍បាល់ទាត់អាយុក្រោម23ឆ្នាំបាទហើយនឹងព្រឹត្តិការណ៍កីឡាបាទផ្សេងផ្សេងទៀតបាទគឺមានច្រើនឥឡូវនេះចាប់ដើម kick off ហើយបាទម៉ោងនៅចិនម៉ោង4បាទម៉ោងនៅកម្ពុជាម៉ោង3បាទចាប់ដើមទាត់ហើយបាទបាន1នាទីបាទនៅក្នុងការប្រកួតចិនជាមួយនឹងអូម៉ង់បាទនៅពេលនេះគឺក្រុមបាទមហាផ្ទៃបាទថែមការនាំមុខហើយបាទគឺ13ទល់នឹង9បងប្អូនសួរថាក្រុមណាជក់ក្រុមណាបងប្អូនមើលខាងលើឲ្យក្រង់ទូទស្សន៍ខាងឆ្វេងដៃបងប្អូនឃើញហើយបាទកងពលលេខ3មកពីព្រះវិហារជាមួយនឹងសួរថាទៅមកពីលេខភ្នំពេញហើយការប្រកួតនេះគឺផ្សាយចេញមកពីខេត្តព្រៃវែងបាទក្រុងព្រៃវែងបាទក៏សួស្តីដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាផ្ទាល់ហើយនៅទស្សនាតាមបណ្ដាញសង្គម Facebook ផងដែរ10ទល់នឹង13មកតាមនេះក្រោយបានមកពងវិញ
េវាកាច់មែនតើពីសុភាបាទលេខ9បានមកពងមួយទៀតបាទតាមពីក្រោយមកលេខ11ទល់13បាទព្យាយាមបាទខំប្រឹងប្រែងបាទប្រាច់ប្រត់ហើយបាទចាញ់ឆ្ងាយបាទចាញ់ថ្ងៃនេះគឺមានតែសងស្លឹកឆ្នាំក្រោយបាទហើយក៏ការផ្សាយនៅអាចិនក៏កំពុងតែដំណើរការប្រកួតនៅតង់ទី1បានមិន 2-3 នាទីហើយបាទសូមស្មានឡើយទេបាទចិនជាមួយអូមកកន្លែងនេះគប់មួយបាទអូមែនតើបាទពិន្ទុតាមពីក្រោយបាទ12ទល់នឹង13កាសណារូបភាពឡើងវិញបាទកន្លែងនេះបាទប្រាក់ចូលមិនថាចូលខាងមហាផ្ទៃសម្រាប់បន្តិចសិនបាទម៉ោង 6:15 នាទីបាទយើងនឹងផ្សាយបន្តផ្ទាល់ចេញមកពីប្រទេសចិននៅក្នុងព្រឹត្តិការណ៍បាល់ទាត់ជើងឯកអាស៊ីអាយុក្រោម23ឆ្នាំរវាងក្រុមបាទកាតាជាមួយនឹងអ៊ុយបេគីស្ថានបាទគឺសុទ្ធតែជើងខ្លាំងនៅតំបន់អាស៊ីរបស់យើងហើយម៉ោង 6:15 នាទីបាទអ្នកចូលរួមទស្សនាថ្ងៃនេះគឺមានច្រើនមានសិស្សនិស្សិតមានក្រុមសាភៀបសហព័ន្ធយុវជនកម្ពុជាខេត្តព្រៃវែងបាទចូលរួមថ្ងៃនេះបាទយើងនឹងដឹងថាណាជាក្រុមជើងឯកទទួលបានថវិកា12លានរៀលបាទ12លានរៀលបាទគិតជាដុល្លារបាទ1ដុល្លារ44,000លុយខ្មែរបាទបាន3,000ដុល្លារលុយខ្មែរពី10លានរៀលគេលុយ41ក៏កន្លះតិចតួចនេះហើយបន្តទៀតបាទ12 13លើកខ្ពស់គប់មកទទួលបានល្អមែនតើអាពីលីប្រូមិញមិញសោះពីលើកឲ្យគប់មកវិញចេញក្រៅបន្ទុកបានទៅខាងក្រុមបាទកងពលធម្មតាគមលេខ3បាទប្រាស់ជាប់ប៉ុន្តែក៏ប្រាស់នឹងចេញក្រៅទេបន្ទុកអត់បានទេបាទ13ស្មើមកល្អមែនតើមកអូបាទគាត់សុវ័យចិត្តមែនតើពិសេសគឺលីប្រូដែលគាត់ជួយសេវាគេហៅសូវេបានបបាល់ជាវាកាចល្អមែនតើលើកខ្ពស់ខាងមហាផ្ទៃគប់មកវិញអីយ៉ាអ្នកលើកតុងថាចេញក្រៅថាគាត់ចង់យកដែរមកបាល់មិញបិះត្រូវគាត់ឥឡូវបានមកមុខវិញហើយបាទ14ទល់នឹង13មកបាល់មិញចេញក្រៅព្រោះថាខ្សែបន្ទាត់មានអញ្ញាកថាខ្សែបន្ទាត់ដូចគ្នាបាទពេលចេញគាត់លើកតុងចេញពេលលើកតុងចូលពេលចូលគាត់ដាក់តុងក្រោមបាទអញ្ចឹងក៏មានការជួយបាទពីអញ្ញាកថាបច្ចេកទេសបាទឥឡូវគឺគណៈកម្មការបច្ចេកទេសមកមើលប្រឡេតិចសិនដើម្បីចង់ឲ្យត្រឹមត្រូវបន្ថែមទៅថាដូចជាយាឬក៏មានបញ្ហាបន្តិចបាទក្រោយមកបាល់ដើម្បីមិញទៅបាទមកកំពុងអវាស់ឡើងវិញអវាស់ត្រឹមត្រូវតាមក្បួនខ្នាតបាទអញ្ចឹងជិះវៀងបាទកញ្ញូវាយបាល់លេងធ្លាយទៅម្ខាងទៀតបាទអាញាកណ្ដាលគាត់ឲ្យបន្ទុកដែរបាទអញ្ចឹងគឺបាទផលិតបច្ច័យមើលឡើងវិញបាទជាវៀងសណាញ់ធ្លាយបាទឥឡូវមិនហើយបាទគឺអត់ទាន់នេះទេបាទអត់ទាន់រួចរាល់ទេបាទដោយសារតែខាងបច្ចេកទេសគាត់កំពុងតែសម្រួលបន្តិចសិនបាទបាទខាងនេះគាត់ជាមានបញ្ហាយ៉ាងណាគាត់បិទបើខាងអ៊ីណាខាងអ៊ីឬក៏មិនបាទបងមិនទេបាទគាត់ជួបបញ្ហាបាទក្បាលបន្តិចបាទប្រហែលមិនធ្វើទេបាទគាត់អាចលេងបានពិសេសគឺគ្រូបង្វឹករបស់គាត់គាត់ដឹងច្បាស់បាទបាទក្រុមសិស្សនិស្សិតបាទចូលរួមថ្ងៃនេះហើយថ្ងៃនេះគឺថ្ងៃអង្គារបាទថ្ងៃអង្គារព្រោះតែគាត់អាចចូលរួមបានបាទខ្លះនេះប៉ះប៉ះយើងក៏ពិបាកមើលដែរមិនមែនព្រោះតែបាល់គេចេញក្រៅបាទបានពងទៅខាងក្រុមបាទកងពលធំអន្តរកម្មលេខ3មកពីខេត្តព្រះវិហារបាទក្នុងសិតទី1ហ្នឹងក៏តាមតឹងដែរបានល្អជាងគេលេខ9បាទសុភាបាទគាត់លេខល្អណាដល់ខាងអន្តរាគមកងពលធំតាគមលេខ3បាទអីទេឥឡូវលេខបន្តបានបាទបាទចេញសេវាពីកងពលធំអន្តរាគមលេខ3សេវាកាចមែនតើណាធ្លាយមកថែមកបានទៅទៀតណាទទួលយកបានអត់អីទេក៏សមកវិញអត់បានទេស្ដាយមែនតើបាទបាទឥឡូវគឺ14ស្មើបាទមហាផ្ទៃតាមពីក្រោយបាទបងសបោសាច់សេវាល្អតលុកតលុនបាទគូឲ្យប៉ែតទៅគាត់វិញសេវាល្អ
បាទប៉ុន្តែបែបនេះគឺຕົកលោកតិចបាទលេខ14បាទបាទទៅចេញសេវាចេញក្រៅគេហៅថាចាយសេវាបាទចាយសេវាមកបាល់ទៅហើយបាទហៅថាខ្ជិះខ្ជាយឥឡូវបន្ទុក15ទៅ14ខាងកងពលធំអង្គរហមលេខ3តាមកំពងក៏ប្រមាដែរងាយទេបាទរបស់អត់ដាច់ឆ្ងាយអត់អត់គម្រៀនគ្នាអញ្ចឹងការប្រកួតគឺម៉ាស៊ីនម៉ាស៊ីនគឺប្រើពេលយូរបាទរត់ឲ្យឃ្លាតគ្នាឆ្ងាយពេកមកលើបន្តបាទរងចាំបន្តិចមកយ៉ាងណាដែរមើលខាងអាចលេងបន្តបានសេវាធម្មតាលើប្រឆោតអត់អីទេយកបានធ្លីទៅខាងមហាផ្ទៃជាថ្មីម្ដងទៀតគប់មកលើកនេះចូលបាទអត់មានទទួលបានទេបាទល្អមែនតើបាទលេខ7បាទកឹមសៀនបាទកឹមសៀនខាងមហាផ្ទៃបាទ15ស្មើអធិស្ឋានបងដែរដល់បងប្អូនកំពុងអធិស្ឋានដសារតែនៅតារាងបាល់ផ្ទះនេះបាទពិបាកនឹងអំណោយផលបន្តិចសម្រាប់ការចាប់រូបភាពដសារតែទីលានតូចចាប់ប្លង់កណ្ដាលធ្វើឲ្យមានរូបភាពធំអញ្ចឹងពិបាកអញ្ចឹងក៏អធិស្ឋានសម្រាប់បងប្អូនអធិស្ឋានផ្ទាល់នៅតាមទូរទស្សន៍តាមការផ្សាយរបស់យើងនេះដសារតែពិបាកក្រុមការងារយើងច្បាស់ជាដឹងថាចាប់ប្លង់កណ្ដាលបានស្រួលអធិស្ឋានប៉ុន្តែគៀកពេកបាទគាត់ថាពីកម្លៀតពីទីលានមកកន្លែងទស្សនាហ្នឹងគឺខ្លីពេកណាបែរថាកម្លៀតហាក់បួត10ម៉ែត្រដូចចឹងប្រហែលចាប់ពីកាមេរ៉ាយើងលែនធំទៅពេលចាប់រូបភាពគៀកចឹងក៏ប្រហែលនឹងពេញបាទអេក្រង់ដែរបាទអញ្ចឹងក៏អធិស្ឋានសម្រាប់បងប្អូនអ្នកទស្សនាគាត់ធ្វើយ៉ាងណាក្រុមការងារវិច័យទេយើងក៏នឹងជួយយើងធ្វើឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានឥឡូវបន្ទុកគឺនាំមុខមកពងទេមកខាងកងពលធម៌អន្តរកម្មលេខ3រូបភាពល្អល្អមកសម្រាប់ការប្រកួតមុននេះបន្តិចបាទបន្ទុកគៀកគ្នាមែនតើបាទគឺ16បាទទល់នឹង15បាទគឺបាទនៅសល់ពេលវេលាវែងឆ្ងាយដែរបាទនៅក្នុងសិតទី1នេះបាទឲ្យចេញសេវាជាបន្តទៀតបាទពីកងពូធំអន្តរកម្មលេខ3បន្តបានបន្ទុកទៀតទៅហើយបាទការប្រកួតនៅចិនបាទម្ចាស់ផ្ទះចិនសុទ្ធអូម៉ងមួយជើងប៉ុន្តែអត់ចូលទេសុទ្ធចំគោលដៅដែរ17ទៅនឹង15បាទនៅទីនេះបាទការប្រកួតបាល់ផ្ទះលើកមួយសិនគប់មួយវិញទៅណារួចប៉ុន្តែថាប៉ះបាល់អត់ទេបាទយ៉ាងណាថាអត់ទេនៅខ្លាំងនេះបានបន្ទុកដដែលបាទ18ទៅនឹង15បាទយប់នេះនៅអង់គ្លេសក៏មានដែរបាទ FA Cup ជុំទី4បាទ Man City ជួប Bristol បាទឆ្លងថ្ងៃឯងស្ដាយសម្រាប់ Arsenal បាទចាស់ជើងឯងការពីអំណាចជើងឯងគឺជោគជ័យនៃការប្រកួតបាទជើងឯង13សម័យកាលបាទបើសិនជាឆ្នាំនេះ Man U អាចយកពាន FA Cup បានបានថាស្មើកំណត់ត្រាច្រើនបំផុតរបស់ Arsenal បាទហើយថាបច្ចុប្បន្ន Man U 2ទៅ10ពានបាទ FA Cup បាទច្រើនមែនទែនហើយ Arsenal ធ្លាក់បាត់ហើយបាទអញ្ចឹងនៅក្រុមផ្សេងផ្សេងក្រោយទៀតនេះបាទ Leeds ធ្លាក់របស់ក្រុមលេខ3ក្រុមលំដាប់ទី3នៅអង់គ្លេសបាទថា Newport Chelsea ស្មើបាទឥឡូវទស្សនាការប្រកួតបន្តទៀត18ទៅនឹង16កំពុងតែព្យាយាមរកឲ្យបានពិន្ទុកាន់តែច្រើនកាន់តែល្អហើយបាទសម្រាប់កងពលធំអន្តរកម្មលេខ3បានមួយពិន្ទុបន្តទៀតហើយបាទ19ទល់នឹង16បាទឥឡូវចេញសេវាជាបន្តទៀតពោះមែនទេគប់មួយប៉ុន្តែអត់ទេបាទនេះបិទប្រាស់ជាប់បាទលេ
12ហើយគាត់បងប្រុសអាយុប្អូនខ្ញុំណាមុខអិនច្នះពេជ្រអិនដានិតបាទកើត93អាយ៉ាឥឡូវមិនហើយបាទថយមកក្រោយនេះកន្លែងនេះបានមកបន្ទុកទៀតទៅហើយចិត្តនឹងសិតហើយបាទសម្រាប់ក្រុមកងពលធម្មអន្តរាគមលេខ3បាទនៅក្នុងសិតទី1នេះត្រូវការតែ4បន្ទុកទៀតទេបាទមិនអាចភ្លាត់បានទេបាទទុកមិនអអកន្លែងនេះសេវាល្អដែរលើកមួយចឹងកាប់មួយអូហូយបាទបានមកបន្ទុកវិញទៅហើយ17ទៅនឹង21បាទគិតហើយបាទសម្រាប់ក្រុមកងពលធម្មអន្តរាគមន៍លេខ3កន្លែងនេះវិញមហាផ្ទៃកន្លែងនេះល្អមែនតើបាទគាត់ថាចំប្លង់ណាលើកមកដំណងហើយក៏អ្នកស្មាត់ក៏ល្អទៅទៀតចំតែម្ដងជាយាមសេវាចិច្ចបាល់កាចប៉ុន្តែយកបាល់បានលើកន្លែងនេះຕົកបានល្អមែនតើលីបេរ៉ូខាងមហាផ្ទៃមួយមកវិញអត់ទៅណាចេញក្រៅបាទខំងាកមកក្រៅអ្នកនរគ្នាឃើញស្មាបាល់ចូលទៅបាល់ចេញ22 17បាទខាងកងពលធម្មតាគុំលេខ5ហើយលេខ3មកទីព្រះវិហារបាទសឺស្មាត់ហ្នឹងបាទណែស្មាត់អូសវ៉ាគាត់គួសំលួចមកវិញយកបាល់បានជួយគ្នាអត់អីទេបាទឥឡូវសង្គ្រោះបានវិញបាទសង្គ្រោះបានមួយសាសិនឱកាសមហាមហាផ្ទៃយកបន្ទុកបានទេបានទៅខាងកងពលធំអន្តរាគមលេខ3ទេបាទអត់មើលទឹកឡើងវិញប៉ះដៃប៉ះបលេបលេតែប៉ះបលេខាងមហាផ្ទៃធ្លាក់ចេញក្រៅអញ្ចឹងបាននៅខាងកងពលធំអន្តរាគមលេខ3 23បាទបាទឥឡូវបន្តទៀតអូអូយបាទឲ្យបន្ទុកងាយងាយបាទសុវីមកចេញល្អគឺបានបន្ទុកអញ្ចឹងតែម្ដងបើសិនជាអាស្ទើបាទហ្នឹងគេបលែងឲ្យចេញបាទគឺបានបន្ទុកទៅគេវិញយ៉ាទប់ចង់ស្ទើទៅតែទៅបានទៀតបន្ទុកបានទៅខាងកងពលធម្មអន្តរាគមលេខ3បន្ត23ទៅនឹង20ត្រូវការតែ2ពងទៀតទេបាទដើម្បីឈ្នះក្នុងសិតទី1នេះបាទលើកន្លែងនេះទៅបន្តទៀតបញ្ឆោតគប់មួយបានបាត់ទៅហើយបាទតាមមកវិញបាទ21 23បាទនេះហើយបាទគុកល្អមែនតើបាទប្រាសលើកមិនទាន់ទេបើថាចាញ់ក្រៅទៅសេវាជាថ្មីបាទចាញ់ពីលេខ5បាទគឺកលាករមាសវាសនាបាទបន្តទៀតបាទ24ទល់នឹង21សល់ឡាក់បាទពុំទេបាទជ័យជំនះបានអូ25ទេទៅបាទ25 21ហើយបាទ25 21បាទអធិស្ស្រ័យមកខាងបច្ចេកទេសបាទមានការព្រៀងផាត់បន្តិចតែមិនថ្មីទេ25ទល់នឹង21នៅក្នុងសិតទី1នេះបាទអញ្ចឹងកងពលអន្តរាគមន៍លេខ3មកពីព្រះវិហារគឺទទួលបានជ័យជំនះក្នុងសិតទី1នេះបាទដាច់ដល់តែ4ពុងឯណោះបាទទស្សនារូបភាពបានវិញបាទកន្លែងដំបងដំបងឲ្យល្អមែនតើបាទខាងហាផ្ទៃតែក្រោយមកក៏ត្រូវបានខាងក្រុងបាទបងពលធម្មតាគមនេះ3នេះក៏ជាយាមសងវិញបានច្រើនគ្រប់មែនតើពិសេសគឺការធ្វើបានដោយលេខសភាមានសមិទ្ធជាមួយនឹងកុសលបាទស្មាត់3ខាងលើនេះគឺប្រកែប្រកែមែនតើបរិយក៏ដូចគ្នាដែរលេខ8នេះបាទជួយគ្នាវត្តសំភាចិត្តមែនតើឈ្នះបាទសិតដំបងនេះតែត្រូវការឈ្នះ2សិតទៀតបងនាងខ្ញុំ
ដែលមានចំណងជើងថារូបភាពសំខាន់សំខាន់សម្រាប់ការប្រកួតនៅក្នុងសិតទី1កំណត់ខ្ញុំចាប់បាសិតទៅមួយសិតគឺសម្រាប់5នាទីបាទសម្រាប់ការប្រកួតអញ្ចឹងយើងនៅតែបន្តការផ្សាយជូនតែម្ដងមិនបាច់ទៅណាទៀតទេមិនបាច់កាច់ចប់កាច់ឡើងទេកុំឲ្យបងប្អូននៅទស្សនានោះគឺបាទពិបាកតាមអញ្ចឹងទៅរហូតតែម្ដងដាវីតការប្រកួតនៅអាចិនយ៉ាងម៉េចហើយបាទបាទអត់ទាន់មានការសូត្របញ្ចូលទីទេបាទម្ចាស់ផ្ទះចិនជាមួយនឹងអូម៉ង់បាទបាន17នាទីហើយបាទគឺ0ទៅ0តែម្ដង